បាទជំរាបសួរក៏ដូចជាសួស្តីបងប្អូនអរគ្នាបាទថ្ងៃនឹងដែរត្រូវនៅថ្ងៃទី11ខែ11ឆ្នាំ2025បងប្អូនបាទថ្ងៃនឹងដែរគឺ admin បានប៉មនាំតម្រុយបច្ចេកជូនបងប្អូនយើងផ្សងសំណាងរួចរាល់ហើយបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងបងប្អូនអរគ្នាបាទយើងមុនដល់តម្រុយថ្ងៃថ្មីយើងទៅមើលលទ្ធផលម្សិលមិញសិនបងប្អូនបាទស្រាប់លទ្ធផលម្សិលមិញម៉ោង10កន្លះបងប្អូនបាទយើងឃើញថាអត់បានត្រូវទេបងប្អូនបាទបើនិយាយទៅយើងឆាចូល3លេខបងប្អូនអរគ្នាបាទ admin ឲ្យទៅ093បងប្អូនបាទចេញ9 13វិញបងប្អូនបាទ admin ឲ្យទៅ093មក9 13វិញបងប្អូនបាទបើនិយាយទៅស៊ីមួយលេខបងប្អូនបាទស្ដាយមែនទែនចឹងយើងមានតែប៉ុណ្ណេះបងប្អូនបាទស្រាប់មក10បងប្អូនបាទស្ដាយតែ3លេខទេបងប្អូនបាទស្រាប់ខ្ទង់40ខ្ទង់20យើងអត់មានចេញទេបងប្អូនបាទបើនិយាយទៅខ្ទង់20ចេញប៉ុស្តិ៍គេបាទខ្ទង់40ខ្ទង់20បាទនេះបងប្អូនបាទមកប៉ុស្តិ៍គេទាំងអស់បងប្អូនបាទប៉ុស្តិ៍យើងអត់មានមកមកខ្ទង់បងប្អូនបាទអញ្ចឹងយើងទៅមើលម៉ោង1កន្លះតែម្ដងទៅបងប្អូនបាទស្រាប់ដល់ម៉ោង6កន្លះចេញ0បងប្អូនបាទចេញ0ហើយនឹងចេញ9បងប្អូនបាទនេះបងប្អូនបាទយើងក៏អត់បានត្រូវដូចគ្នាបងប្អូនបាទបើនិយាយទៅ3លេខគឺស៊ីមួយលេខទៀតបងប្អូនបាទ admin ឲ្យ093មក4 409ណាបងប្អូនទាំងអស់គ្នាបាទនេះ409ស្ដាយមែនទែនបងប្អូនបាទស៊ីមួយលេខទៀតបងប្អូនបាទ3លេខបាទបើនិយាយទៅ3លេខម៉ោង10ក៏ស៊ីមួយលេខម៉ោង1ក៏ស៊ីមួយលេខអញ្ចឹងកុំឲ្យខាតពេលវេលាបងប្អូនយូរយើងទៅមើលម៉ោង4តែម្ដងទៅបងប្អូនបាទគេឃើញថាអត់ត្រូវទេបងប្អូនបាទ2ម៉ោងហ្នឹងស្រាប់ម៉ោង10ម៉ោងអធិស្ឋានបងប្អូនម៉ោង4កន្លះម៉ោង4កន្លះក៏អត់ត្រូវទៀតបងប្អូនបាទចេញ30ចេញ9វិញអចេញ30ចេញ0បងប្អូនបាទក៏អត់ត្រូវដូចគ្នាបងប្អូនបាទចឹងយើងទៅមើលម៉ោង6កន្លះតែម្ដងទៅបងប្អូនបាទស្រាប់ម៉ោង6កន្លះគឺយើងបានចូលអូ40បងប្អូនយើងបានចូលអូ40យើងបានចូល41 admin ឲ្យទៅ47 48មក41បងប្អូនបាទបើនិយាយទៅលេខយើងចេញត្រឡប់មកលេខបងប្អូនបាទមក74វិញបងប្អូនបាទ admin ឲ្យទៅ47មក74បើសិនជាបងប្អូនយើងដែលគិតបានត្រឡប់អាចនឹងបានត្រូវបងប្អូនយើងទាំងគ្នាបាទចេញ74បងប្អូនបាទហើយយើងឲ្យ20គាត់មក10គាត់វិញបងប្អូនបាទអញ្ចឹងយើងបានត្រូវប៉ុណ្ណឹងបងប្អូនអរគ្នាបាទសង្ឃឹមថាបងប្អូនយើងបានត្រូវខ្លះបើនិយាយទៅបងប្អូនអរគ្នាបាទគឺលេខយើងថ្ងៃហ្នឹងគឺស្បើយមែនទែនបងប្អូនបាទអត់ត្រូវទេត្រូវតែម៉ោង6កន្លះ3ម៉ោងហ្នឹងគឺខុសយើងបានត្រូវតែម៉ោង6កន្លះចឹងសង្ឃឹមថ្ងៃទី11បងប្អូនបាទយើងនឹងហេងហេងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលវេលាបងប្អូនយូរបាទគឺ admin សុំលុបតម្រុយតែម្ដងទៅបងប្អូនបាទស្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនបាទកុំភ្លេចជួយ like ជួយ share ម្នាក់មួយផងបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនឹងដែរត្រូវថ្ងៃទី11បងប្អូនបាទថ្ងៃទី11ស្រាប់លេខត្រេកបងប្អូនបាទលេខត្រេកយើងមាន87 89ហើយនឹង65 66បងប្អូនបាទចឹងស្រាប់លេខអូយើងមានអូ8ហើយនឹងអូ6បងប្អូនបាទទាំងលេខ A B C D បងប្អូនបាទលេខ A B C D អញ្ចឹងស្រាប់លេខធំបងប្អូនបាទលេខធំយើងមាន057ហើយនឹង123បងប្អូនបាទយើងមាន057 123ចឹងស្រាប់អារម្មណ៍រយថ្ងៃនេះគឺមានតែប៉ុណ្ណឹងចែកជូនបងប្អូនណាបងប្អូនយើងទាំងគ្នាបាទសង្ឃឹមថាបងប្អូនយើងយកទៅត្រូវត្រូវហេងហេងទាំងគ្នាបាទស្រាប់បងប្អូនយើងដែលទស្សនាថ្មីថ្មីបងប្អូនបាទកុំភ្លេចជួយ follow page like page ម្នាក់មួយផងបងប្អូនបាទអញ្ចឹងបាយបាយបងប្អូនអរគ្នាបាទ។